ប្រិមត្តជាទីមេត្រីចាប់អរំព័ត៌មានជាតិចុងក្រោយគឺក្រុមហ៊ុនស៊ីមីបាទស៊ីមីបាទក្រុមហ៊ុនស៊ីមីនៅថ្ងៃទី10ខែតុលាឆ្នាំ2024មកនេះក៏បានបង្ហាញនិងដាក់លក់ជាផ្លូវការត្រកូល smartphone ចុងក្រោយបំផុតរបស់ខ្លួនគឺ Xiaomi 14T Series ដែលរចនាឡើងសម្រាប់អ្នកចូលរួមថតរូបដែលស្វែងរកសមត្ថភាពថតរូបកម្រិតកំពូលជាពិសេសគឺថានាំយកនៅបច្ចេកវិទ្យានៃការថតរូបពេលយប់ជាមួយនឹងមុខងារ AI ដ៏មានឥទ្ធិពលក្នុងពិធីបើកបង្ហាញត្រកូល smartphone Xiaomi 14T Series លោក Peter Kao ដែលជានាយកគ្រប់គ្រងប្រចាំប្រទេសរបស់ក្រុមហ៊ុន Xiaomi បានថ្លែងថារហូតមកដល់ពេលនេះក្រុមហ៊ុនតែងតែយកចិត្តទុកដាក់ក្នុងការផលិតនៅផលិតផលដែលមានគុណភាពល្អតម្លៃសមរម្យជូនដល់អតិថិជនលោកបានបង្ហាញឲ្យដឹងទៀតដែរថាចំពោះលក្ខណៈពិសេសរបស់ smartphone ចុងក្រោយនេះគឺប្រព័ន្ធកាមេរ៉ាថតរូបស្អាតល្អច្បាស់ល្អហើយបន្ថែមពីនេះគឺ Xiaomi មានការសហការជាមួយនឹង Google ដល់កម្រិតខ្ពស់នៃការដែលប្រែក្លាយជាឧបករណ៍ Xiaomi ដំបូងបង្អស់ក្នុងការផ្តល់ជូននៅមុខងារច្នៃប្រឌិតជាច្រើនហើយអ្នកប្រើប្រាស់អាចស្វែងរកភ្លាមៗនៅអ្វីដែលចង់ឃើញនៅលើទូរស័ព្ទដោយមិនចាំបាច់ប្តូរកម្មវិធី市场的发展就是小米现在其实不光有这个ហើយដៃបានជាមានពាក្យដំបងថា Xiaomi មានផលិតផលល្អតែតម្លៃថោកយើងឧទាហរណ៍នៅមើលនៅលើតុកដែលមានដាក់តាំង display យើងវាអំពីកាសតម្លៃថោកកាសមួយដែលមានតម្លៃត្រឹមតែ 9.99 យើងមាននាឡិកាដៃត្រឹមតែតម្លៃ $33.94 ជាក់ស្ដែងបើយើងនិយាយអំពីផលិតផលបច្ចុប្បន្ននេះ Xiaomi គឺគេមាន slogan របស់គេមួយផលិតនៅផលិតផលល្អហើយតម្លៃធូរសម្រាប់ឲ្យអ្នកប្រើប្រាស់គឺមានភាពងាយស្រួលក្នុងការចំណាយតិចទទួលបានផលិតផលល្អចំណាយឯចាក់ខោវិស័យនៅពេលបន្ទាប់ Xiaomi នឹងព្យាយាមធ្វើឲ្យបានល្អពង្រីកទីផ្សាររបស់ខ្លួននេះព្យាយាមនាំនៅផលិតផលដែលល្អជាច្រើនហើយមានតម្លៃថោកចូលក្នុងទីផ្សារកម្ពុជាដើម្បីបំពេញនៅតម្រូវការរបស់ Mi Fan នៅប្រទេសកម្ពុជាយើងបាទអរគុណពួកសូជីផេដ会带来持续带来惊喜的那种高科技的好的产品ដែលនៅក្នុងបទបង្ហាញរបស់លោកសំប្រាថ្នាប្រធានផ្នែកបណ្ដុះបណ្ដាលរបស់ក្រុមហ៊ុន Xiaomi បានបញ្ជាក់ដឹងផងដែរថាការប្រើប្រាស់ AI កម្រិតខ្ពស់សម្រាប់ភាពងាយស្រួលប្រចាំថ្ងៃ Xiaomi 14T Series បាននាំមកនៅកម្រិតថ្មីនៃផលិតភាពនិងភាពច្នៃប្រឌិតជាមួយនឹងសមត្ថភាព AI កម្រិតខ្ពស់ឆ្លងកាត់ការស្វែងរកសំឡេងអត្ថបទរូបភាពនិងវីដេអូពង្រឹងការងារប្រចាំថ្ងៃព្រមជាមួយនឹងការកែលម្អសម្រាប់ភាពងាយស្រួលកាន់តែអស្ចារ្យជាងនេះទៅទៀតនោះ smartphone ថ្មីនេះគឺមានអ្នកបកប្រែ AI យកឈ្នះលើឧបករណ៍បានថាយកឈ្នះលើឧបសគ្គភាសាដើម្បីបង្កើនទំនាក់ទំនងក្នុងអំឡុងពេលប្រជុំនិងការហៅទូរស័ព្ទ AI Note និង AI Recorder បង្ហាញប្រសិទ្ធភាពជាមួយនឹងការចម្លងការនិយាយទៅជាអត្ថបទការទទួលស្គាល់វាគ្មិនត្រឹមត្រូវនិងការសង្ខេបរហ័សគណៈដែលការបកប្រែតាមពេលវេលាចាក់ស្ដែងធានានៅអន្តរកម្មពហុភាសាយ៉ាងរលូនក៏សូមជម្រាបជូនផងដែរថាសាជីវកម្ម Xiaomi ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2010គឺជាក្រុមហ៊ុនផលិតនៅគ្រឿងអេឡិចត្រូនិកប្រើប្រាស់និងឆ្លាតវៃដែលមាន smartphone និងផ្នែករឹងឆ្លាតវៃទស្សនវិស័យរបស់ Xiaomi គឺការបង្កើតមិត្តជាមួយនឹងអ្នកប្រើប្រាស់ហើយនឹងក្លាយជាក្រុមហ៊ុនដ៏ត្រជាក់បំផុតនៅក្នុងចិត្តអ្នកប្រើប្រាស់ Xiaomi បន្តការបង្កើតអ្វីដែលថ្មីជាមួយនឹងបទពិសោធន៍អ្នកប្រើប្រាស់ដែលមានគុណភាពខ្ពស់និងប្រសិទ្ធភាពប្រតិបត្តិការនានា